ការពិតស្ថិតនៅត្រង់ណាមនុស្សខ្លះអាចគិតពីរឿងអាក្រក់តែដោយប្រាជ្ញាឬមានការពិចារណាហេតុផលទើបចុងក្រោយគេក៏មិនបញ្ចេញកិរិយាអាក្រក់ចេញមកចំណែកមនុស្សខ្លះទៀតគិតអាក្រក់ជាមុនរួចហើយក៏ភ្លាត់ទៅធ្វើអាក្រក់ជាក្រោយហើយអ្វីដែលកាន់តែអាក្រក់ទៀតនោះគឺមិនទទួលស្គាល់ឡើយថាខ្លួនបានធ្វើអាក្រក់តែផ្ទុយទៅវិញបែរជាប្រឹងរកហេតុផលដើម្បីគ្រប់គ្រងទង្វើអាក្រក់របស់ខ្លួនដោយចោទអ្នកដទៃថាខ្លួនធ្វើអាក្រក់ដាក់នោះជាមនុស្សអាក្រក់ទៀតផងក៏មានដែរកុំធ្វើខ្លួនដូចជាជនរងគ្រោះស្រោបពេលដែលខ្លួនជាអ្នកបង្កគ្រោះដល់ស្រែយើងក៏សប្បាយចិត្តនឹងដំណោះស្រាយដែលយើងបានយកទៅប្រើចាញ់នឹងឈ្នះមិនមានប្រយោជន៍អ្វីឡើយតែមនុស្សយើងនៅតែចង់យកចាញ់ឈ្នះហើយយើងបានប្រឹងប្រែងណាស់ក្នុងការព្យាយាមស្វែងរកការពិតពីអ្វីដែលយើងមិនដឹងលទ្ធផលចុងក្រោយអ្វីដែលយើងស្វែងរកឃើញយើងក៏ហៅថាជាការពិតតើការពិតនៅទីណាតើការពិតកំពុងនៅជាមួយអ្នកណាការពិតគឺនៅទីនេះនៅក្នុងចិត្តយើងគ្រប់គ្នាក្នុងខណៈនេះភ្លេងដ៏ពិរោះគ្មានប្រយោជន៍អ្វីឡើយចំពោះអ្នកដែលថ្លង់ស្ដាប់ពំលឺរូបភាពដែលស្រស់ត្រកាលគ្មានប្រយោជន៍អ្វីឡើយចំពោះអ្នកដែលគ្មានភ្នែកដើម្បីគយគន់ព្រះអាទិត្យមិនរះឡើងសម្រាប់មនុស្សខ្វាក់ទេក៏មិនសម្រាប់នរណាម្នាក់ដែរក៏មិនសម្រាប់នរណាម្នាក់ដែរតែគឺសម្រាប់មនុស្សគ្រប់គ្នាប៉ុន្តែមនុស្សខ្វាក់ពន្លឺព្រះអាទិត្យមិនមានប្រយោជន៍ឲ្យពួកគេមើលអ្វីឃើញឡើយពេលរាត្រីនិងពេលថ្ងៃក៏ដូចតែគ្នាត្បិតដោយសារភ្នែកពួកគេងងឹតម្ល៉េះហើយពន្លឺខាងក្រៅពុំមានប្រយោជន៍នឹងឲ្យគេមើលឃើញអ្វីបានទេនៅពេលគេនៅតែបន្តរស់នៅក្នុងសភាពងងឹតដដែលមនុស្សអាចស្ដាប់ឮតតែមានត្រចៀកហើយអាចមើលឃើញលុះត្រាតែមានភ្នែកមានត្រចៀកតែស្ដាប់បន្លឺគឺថ្លង់មានភ្នែកតែបិទមើលមិនឃើញគឺខ្វាក់បើយើងឈប់ស្វែងរកការពិតនោះយើងនឹងឃើញការពិតការពិតមិនដែលរត់ចេញពីយើងឡើយមានតែយើងនេះហើយដែលតែងតែរត់ចេញពីការពិតពុំទទួលយកការពិតហើយភ័យខ្លាចចំពោះការពិត